ខ្ញុំបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលចូលមកកាន់ YouTube Channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំបាទនឹងធ្វើវីដេអូមួយដែលស្ដីអំពីរបៀបលុបចោលនៅ Google AdSense Account ដែលបងប្អូនមានហើយបងប្អូនមិនចង់ទៅវាប្រើទៀតហើយបងប្អូនចង់លុបវាចោលជាអចិន្ត្រៃយ៍ឥឡូវបងប្អូនចូលទៅកាន់ពាក្យថា Google ហើយសរសេរពាក្យថា Google AdSense ឥឡូវវាចេញហើយបងប្អូនចុចនៅលើពាក្យថា Google AdSense បន្តមកបងប្អូនចុចនៅលើពាក្យថា Google AdSense ម្ដងទៀតហើយវាចេញជាផ្ទាំងបែបនេះបងប្អូនឃើញពាក្យថា Sign In បងប្អូនចុចនៅលើពាក្យ Sign In បន្តមកទៀតបងប្អូនរុញវាឡើងបងប្អូនចុចនៅលើពាក្យ Account បន្តមកទៀតបងប្អូនរុញវាឡើងបងប្អូនឃើញពាក្យថា Setting ចុចនៅលើវាហើយបន្តមកទៀតបងប្អូនចុចនៅពាក្យថា Account Information បន្តមកវានៅចេញទម្រង់បែបនេះបងប្អូនចុចនៅលើពាក្យ Close Account ហើយបងប្អូនរុញវាឡើងបងប្អូនឃើញក្រឡោន4ជ្រុង2បងប្អូនចុចនៅលើវាទាំងពីរទៅរួចហើយបងប្អូនចុចនៅលើពាក្យថា Close My Account ជាការស្រេច account របស់បងប្អូនត្រូវបានបិទប៉ុន្តែខ្ញុំបាទមិនបិទ account របស់ខ្ញុំបាទទេខ្ញុំបាទគ្រាន់តែធ្វើវីដេអូនេះដើម្បីបង្ហាញបងប្អូនដែលចង់លុបនៅ Google AdSense account ចោលអញ្ចឹងខ្ញុំសូមអរគុណច្រើនសម្រាប់បងប្អូនដែលចូលមកទស្សនានៅវីដេអូរបស់ខ្ញុំបាទសូមមានសុខភាពល្អធ្វើដំណើរទៅណាមកណាសូមមានសុវត្ថិភាពសូមជម្រាបលាសូមអរគុណច្រើនបាយបាយ Sorry, it's DJ.